ចំនួនទឹកភ្លៀងធ្លាក់ពីប្រទេសថៃកំពង់ជលិចច្រកទ្វាតំបន់ព្រំដែនមลายុត្រឹមភ្លើងនិងតាមតំបន់មួយចំនួនទៀតនៅតាមបន្ទាត់ព្រំដែននៅថ្ងៃទី1ខែកញ្ញាឆ្នាំ2021ក្នុងភូមិសាស្ត្រស្រុកមลายុខេត្តបွန်ទីមានជ័យលោកជាសេងអានប្រធានគណៈកម្មាធិការច្រកតំបន់ព្រំដែនតំបន់ព្រំដែនមลายុបានប្រាប់ឲ្យដឹងថាក្រឡមានភ្លៀងធ្លាក់មួយមេធំរយៈពេល75ម៉ោងក្រឡមកក៏មានចំនួនទឹកភ្លៀងបានជលិចច្រកទ្វាតំបន់ព្រំដែនស្រុកមลายុ ពីចំណុចច្រកទ្វារព្រំដែនថៃដល់ផ្លូវកស៊ូច្រកចូលច្រកទ្វារប្រវែងជិត100ម៉ែត្រមានចំពោះទឹកត្រាំផ្លូវដែលកាលឆ្លងកាត់ទៅមុខជួបការលំបាកដោយទឹកធ្លាក់មកពីប្រទេសថៃផងនិងទឹកចំនួនទឹកធ្លានផងធ្វើធ្វើឲ្យជនលិចលោកបានបញ្ជាក់ថាច្រកទ្វារតំបន់ព្រំដែនម៉ាឡៃដែលត្រូវចំនួនទឹកធ្លានជនលិចនេះគឺជាច្រកសេដ្ឋកិច្ចមួយដែលជាប់ព្រំដែនស្រុកម៉ាឡៃខេត្តបន្ទីមានជ័យនិងស្រុកអរ៉ាញ់ប្រទេសខេត្តស្រះកៅប្រទេសថៃ ដែលមានរថយន្តដឹកទំនិញចូលមកកម្ពុជាក្នុងមួយថ្ងៃពី4ទៅ5លានជាច្រើនជាទំនិញឧបជិកនិងគ្រឿងសំណងតិចតួចលោកសុកពេញนอนអភិបាលរងស្រុកម៉ាឡៃបានប្រាប់ឲ្យដឹងថាចំនួនទឹកផ្លៀងនិងចំនួនទឹកធ្លាក់មកពីថៃដែលហូរធ្លាក់មកលិចក្នុងភូមិសាស្ត្រស្រុកម៉ាឡៃបានប៉ះពាល់ទៅតាមបន្ទាត់ព្រំដែននៅតំបន់ទំនាបមានខុំម៉ាឡៃនិងខុំបឹងបេងក្នុងភូមិសាស្ត្រស្រុកម៉ាឡៃដែលធ្វើឲ្យប៉ះពាល់ផ្ទះសំប aign ប្រជាពលរដ្ឋនិងដំណាំកសិកម្មមានលិចដំឡូងមី ពតដែលកំពុងទុំនិងប្រ მო ផលនិងប៉ះពាល់ដល់ចម្រោកកងកម្លាំងឆជើងតាមបន្ទាត់ព្រំដែនក្នុងភូមិសាស្ត្រស្រុកម៉ាឡៃលោកបានបញ្ជាក់ថាចំនួនទឹកភ្លៀងនឹងទឹកដែលធ្លាក់ពីថ្ៃកើតមានរយឆ្នាំនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងរយៈពេល4ទៅ5ម៉ោងតែងតែលិចនៅច្រកទ្វារតំបន់ព្រំដែនម៉ាឡៃនិងតំបន់ទំនាបមួយចំនួនទៀតបើសិនជាគ្មានភ្លៀងបន្តទៀតទេក្នុងរយៈពេល4ទៅ5ថ្ងៃទឹកនឹងស្រកអស់ទៅវិញជាជាមិនខាន នៅក្នុងឱកាសនេះផងដែរអាញាធទោសូមអំពាវនាវដល់ប្រជាពលរដ្ឋនៅក្នុងភូមិសាស្ត្រស្រុកមឡៃក៏ដូចជាតំបន់មួយចំនួននៅស្រុកអូរជ្រៅក្រុងស្រីសភ័ននិងស្រុកមង្គលបុរីមេត្តាប្រងប្រយ័ត្នឲ្យបានខ្ពស់ជះវៀងមានផលប៉ះពាល់ណាមួយដែលបានដាល់មកពីចំនួនទឹកភ្លៀងនិងទឹកស្រងធ្លាក់មកពីស្រុកមឡៃនៅពេលដ៏ខ្លីខាងមុខនេះយោងតាមក្រសួងថនធានទឹកនិងអូតូនិយមបានឲ្យដឹងថាកម្ពុជានឹងទទួលឥទ្ធិពលពីចរឡងសម្ពាធទាបឥណ្ឌាក្នុងកម្រិតខ្លាំងមួយ នឹងប្រពន្ធសំពីតទាបចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែកញ្ញាអំឡុងពេលនេះកម្ពុជាក៏រងឥទ្ធិពលខ្យល់មូសុងប្រេស៊ីផងដែរបណ្ដាខេត្តនៅតំបន់ទំនាបកណ្ដាលអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនដោយលីឡំផ្គររន្ទះនៅខ្យល់កន្ត្រាក់នៅក្នុងសប្ដាហ៍នេះចំណែកខេត្តជាប់ជួរភ្នំដងរែកនៅក្នុងរាជភិសិសានក៏អាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលីឡំផ្គររន្ទះនៅខ្យល់កន្ត្រាក់ផងដែរ ក្រសួងកងភិយូនីយអិរជាពរដ្ឋបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុ